អឺលើកជើងពៀនជូនគាត់តែម្ដងទេណា។ បាទ ចៅសូមកមាទោសក្រាបថ្វាយអង្គម បាទ ជើងព្រះរស់ពុកម៉ែទាំងអស់គ្នា មាមីង បងប្អូនតាយាយទាំងអស់ដែលកំពុងតែគួងប្រថាប់នៅទីនេះ តែខ្ញុំនឹងទាំងអស់គ្នានឹងស្រង់ព្រះឥឡូវនេះ បាទ ងូតទឹកឲ្យឥឡូវនេះ សូមឲ្យកូនចៅរស់ស៊ីមានបានតិចតិជុំចម្រុងចម្រើន ធ្វើដំណើរទៅណាមកណា កូនចៅសូមសុខសុវត្ថិភាពទាំងទៅទាំងមក ទាំងផ្លូវទឹក ផ្លូវគោក ផ្លូវអាកាស សូមឲ្យកូនចៅរស់ស៊ីមានបានផងទាំងអស់គ្នានឹងឯង។ អា